្នះសុភាគ្មានសម្បត្តិអ្វីបន្តិចបន្តួចឡើយថ្ងៃមួយគ្រូសិក្ខាណែនាំសិស្សដែលមានលំនៅតាមមាត់សមុទ្រឲ្យដាំដំណាំនៅបន្លែផ្សេងផ្សេងសុភាគ្រួយចិត្តតបពីគ្រូជាមួយឪពុកម្ដាយម្ដាយសុភាឲ្យយោបល់យើងគួរលើករងដាំបន្លែនៅក្រោមផ្ទះឲ្យឪពុកសុភាចំទាស់កូនមិនអាចធ្វើរអូដាំដំណាំបានទេទឹកលិចដំណាំនឹងរលួយអស់ហើយកូនចង់ដាំកូនយកទុកចាស់របស់យើងនៅក្រោមផ្ទះមកធ្វើបង្គោលដាក់វាឲ្យអត់ពីទឹកប្រៃរួចយកដីនឹងជីមកដាក់ក្នុងទូកកូនអាចដាំអ្វីអ្វីតាមចំណងស្អែកឡើងឪពុកសុភានិងសុភានាំគ្នារកឈើមកបាល់ទូកហើយដាក់សុភាយកឈើមកដាក់ដីរួចដាក់លើហើយបន្ទាប់មកគាត់យកគ្រាប់ពូជបន្លែនៅកប់ក្នុងហើមសុភាបងប្អូនប្រុសនៅអូនត្រង់យកកូនត្រប់មកទេពេញប៉ុនជីស្លឹកត្រីមកដាក់ក្នុងទូកពីខែក្រោយមកស្លឹកត្រីបែកកូនត្រប់ពេញប៉ុនតែចំណាប់ឡាយគួរឲ្យចង់បុយគុណសុភានិងគ្រូសារីនេះយ៉ាងខ្លាំងដោយលើពាក្យសរសើររបស់អ្នកគ្រូនៅខាងដំណាំជំនួយផ្ទះមានបបៃតងស្រស់យ៉ាងទៀតដំណាំទាំងនេះអាចជួយពុតគុំគ្រូសារសុភាបានមួយកម្រិតដែរ